អត់អីទេពួកឯង អត់អី បាទអញ្ចឹងតាមគេហទំព័រសាលារាជធានីភ្នំពេញសួនច្បារវិមានឯករាជ្យគឺសាងសង់ឡើងដំបូងគឺក្នុងឆ្នាំ1910យូរហើយអញ្ចឹងបើយើងគិតមើលទៅ ដូចជាសួនច្បារហ្នឹងសង់មុនវិមានឯករាជ្យអញ្ចឹងផង បាទ បាទព្រោះវិមានឯករាជ្យហ្នឹងគឺសាងសង់ឡើងដើម្បីគោរពបូជារំលឹកនៅវិញ្ញាណក្ខន្ធបុព្វបុរសខ្មែរ តែយើងបានឯករាជ្យ បាទបូជាជីវិតបាទបូជាកាយចិត្តដើម្បីប្រទេសជាតិអញ្ចឹងឆ្នាំទូបានឯករាជ្យ1153 បាទ បាទតែសួនច្បារមានឯករាជ្យ1110វិញអូយសោះដែរអរគុណច្រើនមានអីចង់និយាយបាទសូមជម្រាបបាទ ហើយខ្ញុំសូមថ្លែងអំណរគុណដល់ទទួលអង្គមាសនិងថ្លែងអំណរដល់ប្រជាជនទាំងអស់បានមកចូលរួមកន្លែងនេះហើយខ្ញុំក៏ត្រេកអរដែរបាទបានមកចូលរួមកម្មវិធីនេះត្រូវថាបានមកចេញបាត់ភាពប៉ុន្តែឥឡូវដឹងថាចាញ់ បាទបានបស្រួលគេដែរ បាទបានមកសំនួរដែរហើយសប្បាយរីករាយអត់អីទេបាទ បាទអរគុណដល់ពូសមណៈមានអីចង់និយាយពូ បាទជាចុងក្រោយ បាទ ខ្ញុំថ្លែងដល់គុណដល់លោកអង្គមាសជាតែលោកមកជាងទី បាទអរគុណច្រើនពូបាទបាទ ហើយបងប្អូនទូទាំងជនអង្គមាសដែលមកទៀតនេះគឺថាសោកស្ដាយមែនតើដែលបានមកសំណួរ បាទ ប៉ុន្តែអត់អីទេខ្ញុំគិតថានេះគឺជាចំណែកតាមសកលទៅ បាទ ទេ ហើយក៏ជាឱកាសរបស់យើងដែរបាទពេលខ្លះមានតែប៉ុន្តែឱកាសយើងពេលខ្លះចាប់អត់បានក៏តែរួចបាទអញ្ចឹងសូមខិតមកមុខទៀតពូបាទអរគុណច្រើនដល់ពូដែលចូលរួមក្នុងកម្មវិធីក្នុងឱកាសក្រោយមកទៀតអត់ចោះចាញ់ទេពូបាទបាទប្រិយមិត្តទស្សនិកជនសម្រាប់កម្មវិធី200លានបានក្នុងរយការទី2នៅបន្តមកចុះកន្លែងទេវគ្គក្រោយនឹងមានបេក្ខជនមួយគូទៀតដែលត្រូវបង្ហាញនូវសមត្ថភាពសុខបែបអ្នកស្រាបន្តិចសិន។